ជីវិតខៀវប៊ុនរីភរិយាទី1របស់ពលពតគឺជាស្ត្រីកុម្មុយនីសម្ងាត់និងមានជីវិតអាចកំបាំងជាងពលពតសូមប្រិមត្តជួយចុចសាប់ស្ក្រាបលើឆាណែល នៅខែកក្កដាឆ្នាំ1969ខៀវប៊ុនរីបានបង្កើតអង្គការស្ត្រីកុម្មុយនីសម្ងាត់ហើយបានធ្វើសកម្មភាពយ៉ាងសកម្មដោយលួចលាក់នៅឆ្នាំ1969ខៀវប៊ុនរីបានលះបង់ការងារជាសាស្ត្រាចារ្យនិងផ្ទះសម្បែងភៀសខ្លួនចូលព្រៃដើម្បីរួមចំណែកមួយនៅក្នុងការងារបដិវត្តន៍ជាមួយប៉ុលពតទោះបីនៅក្នុងព្រៃក៏ដោយខៀវប៊ុនរីនៅតែបន្តសរសេរអត្ថបទឃោសនាអូសទាញប្រជាជនហើយបានផ្សព្វផ្សាយដោយលួចលាក់នៅតាមជនបទនានារងពុំមួយចំន
ជាប្រធាននារីនិងកុមារប្រចាំការនៅភូមិភៀឧដរក្នុងចំណោមនោះមានគណៈនារីក្រមបង្គាប់របស់ខៀវប៊ុនរីជាច្រើនអ្នកដូចជាលេងសឹមហៈហៅសីជាប្រពន្ធរបស់ទៀវអុលហៅពេញគ្រប់គ្រងមន្ទីរកុមារនាឆ្នាំ1975ក្រោយរំដោះលេងសឹមហៈខ្លាចជាប្រធានមន្ទីរ17មេសាសប្តាហ៍ថ្ងៃប៉ែតរុស៊ីប៉ុន្តែត្រូវអង្គការចាប់មកដាក់គុកទួលស្លែងនៅឆ្នាំ1976 Valan has signed Nang Hajat, cheer propon rob Bahunum, mean Tunity, cheer and no pretin cook mare. Two cheer propon to pun, cheer some mad jugment tea cook mare. Mudki propon rob Bahujun, cheer some mad jugment tea. Kill Bonnery, bad bunkar chalanaj and clank nonka otin, nung promonery, and a tam dump bunny near young drown, dump by Jorum, knong pat div one. Knong no, pump pit near the day, kitchy pump pit mui chin mok, than mean near the Jorum, knong chalana pat div what jank cock. ក្នុងឆ្នាំ1976ខៀវប៊ុនរីបានក្លាយជាលេខាបកប្រចាំនៅខេត្តកំពង់ធំនៅឆ្នាំ1976ខៀវប៊ុនរីត្រូវបានតែងតាំងជាប្រធានសមាគមស្ត្រីកម្ពុជាប្រជាធិបតេយ្យប៉ុន្តែគាត់ហាក់ដូចជាលែងបង្ហាញខ្លួនជាសាធារណៈជាមួយថ្នាក់ដឹកនាំកម្ពុជាដទៃទៀតហើយពុំឃើញមានសកម្មភាពអ្វីគួរឲ្យកត់សម្គាល់ដូចជាអៀងធីរិទ្ធប្អូនស្រីរបស់គាត់ឡើយ ទាំងសកម្មភាពនិងការងាររបស់គាត់ហាក់ដូចជាស្ថិតនៅក្នុងសភាពលាក់លៀមនិងបំបិតចោលមានមតិសាធារណជនសន្និដ្ឋានថាខៀវប៊ុនរីមានរោគសរសៃប្រសាទហើយខ្លាចខ្លួនទៅជាជនពិការដំណឹងនេះហាក់បីដូចជាស្របទៅនឹងព្រឹត្តិការណ៍មួយដែលបានកើតមាននៅចុងឆ្នាំ1976គឺសម្ព័ន្ធស្ត្រីសង្គមនិយមវៀតណាមបានអញ្ជើញសមាគមស្ត្រីកម្ពុជាប្រជាធិបតេយ្យទៅធ្វើទស្សនកិច្ចនៅប្រទេសវៀតណាម ស្ត្រីខ្មែរ5នាក់ត្រូវបានចាត់តាំងឲ្យទៅធ្វើទស្សនកិច្ចនៅសាធារណរដ្ឋសង្គមនិយមវៀតណាមចាប់ពីថ្ងៃទី28ខែសីហាដល់ថ្ងៃទី4ខែកញ្ញាឆ្នាំ1976បន្តែគ្មានវត្តមានខៀវប៊ុនរីដែលជាប្រធានសមាគមឡើយផ្ទុយទៅវិញបែរជាមានវត្តមានសឹមលេងហៈហៅសីប្រធានមន្ទីរ17មេសាជាអ្នកដឹកនាំគណៈប្រតិភូជំនួសវិញ ការបាត់ខ្លួនរបស់ខៀវប៊ុនរីធ្វើឲ្យកើតមានការសង្ស័យជាច្រើនហើយមានទស្សនៈខុសៗគ្នាសម្បីតែខៀវសំផនដែលជាអតីតមិត្តរួមការងារក៏បាននិយាយដែរថាគាត់មិនបានឃើញខៀវប៊ុនរីអរិយៈពេលជាង20ឆ្នាំមកហើយនៅពេលមួយនោះក្រោយពីរបបកម្ពុជាប្រជាធិបតេយ្យដួលរលំខៀវប៊ុនរីបានទៅព្យាបាលជំងឺសរសៃប្រសាទនៅប្រទេសចិនប៉ុន្តែរបាយការណ៍ចេញមកថាជំងឺរបស់គាត់មិនអាចព្យាបាលបាន ខៀវប៊ុនរីក៏បានវិលត្រឡប់មកប្រទេសកម្ពុជាវិញនៅចន្លោះឆ្នាំ1979ដល់ឆ្នាំ1980មានការសង្ស័យមួយបានលេចឡើងថា
ខៀវប៊ុនរីត្រូវបានប៉ុនប៉ងធ្វើឃាតដោយដាក់ថ្នាំបំពុលហើយបញ្ជូនទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យក្នុងប្រទេសថៃដំណឹងដែលអាចចាត់ទុកជាបានការគឺសេចក្តីប្រកាសរបស់អៀងសេរីនៅពេលដែលគាត់ចោះចូលជាមួយរាជរដ្ឋាភិបាលខៀវប៊ុនរីនៅរស់នៅឡើយទេហើយខ្លាចខ្លួនជាជនវិកលចរិតនិងពិការអង្គុយលើរទេះរុញក្រោមការបីបាច់ថែរក្សាពីគ្រួសាររបស់គាត់ ពលពតនិងខៀវប៊ុនរីគ្មានកូនទេហើយបានលែងលះគ្នានៅក្នុងឆ្នាំ1982នៅឆ្នាំ1987ពលពតបានរៀបការម្ដងទៀតនៅពេលមានអាយុ68ឆ្នាំពលពតបានរៀបការជាលើកទី3ជាមួយស្ត្រីម្នាក់ឈ្មោះនាងសដែលមានអាយុ40ឆ្នាំបង្កើតបានកូនស្រីម្នាក់ខៀវប៊ុនរីដែលបានតស៊ូរស់ជាមួយនឹងជំងឺសរសៃប្រសាទរបស់គាត់អរយៈពេលជាង2ទសវត្ស នឹងដោយសារភាពចាស់ជរានិងជំងឺមហារីកទន្ទ្រានអរិយៈពេលយូរណាស់មកហើយនោះបានទទួលមរណភាពនៅក្រុងប៉ៃលិនភាគពីយប់នៃប្រទេសកម្ពុជាពិធីបូជាសពរបស់ខៀវប៊ុនរីបានប្រព្រឹត្តទៅនៅថ្ងៃព្រហស្បតិ៍ទី3ខែកក្កដាឆ្នាំ2003នៅក្នុងវត្តកោងកាងកណ្ដាលទីក្រុងប៉ៃលិនដោយមានមនុស្សប្រមាណ 500 នាក់ចូលរួមដែលមានព្រះសង្ឃកងកម្លាំងប្រដាប់អាវុធអតីតមេដឹកនាំខ្មែរក្រហមក្នុងនោះមានអៀងសេរីដែលត្រូវជាប្អូនថ្លៃនួនជានិងខៀវសំផនប្រជាជននិងសិស្សសាលា ភាគច្រើនប្រជាជនដែលចូលរួមនោះគឺជាអ្នករស់នៅខេត្តប៉ៃលិននៅក្នុងពិធីបូជាសពនេះដែរខៀវធីរិទ្ធបានឡើងអានវីដេអូកថាបញ្ជាក់ពីប្រវត្តិតស៊ូរបស់បងស្រីខ្លួន